ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យនិងថ្វាយបង្គំពុទ្ធស្ថាននៅក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ដែលបានអញ្ជើញមកពីក្រុមមជ្ឈដ្ឋាននានា លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃពុធ14កើតខែបដ្ឋមាសាទឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី23ខែមិថុនាឆ្នាំ2021ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យនិងថ្វាយបង្គំពុទ្ធស្ថាននៅក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ដែលបានអញ្ជើញមកពីក្រុមមជ្ឈដ្ឋាននានា ដែលឡែកនៅក្នុងថ្ងៃនេះរួមមានពុទ្ធបរិស័ទដែលអញ្ជើញមកពីខេត្តបាត់ដំបងនិងពុទ្ធបរិស័ទអញ្ជើញមកពីភូមិកំពង់ស្វាយសង្កាត់កំពង់ស្វាយក្រុងស្រីសុផាន់ខេត្តបន្ទាយមានជ័យបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណេរសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានាផងដែរដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ
ងមកដល់វ័នប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនិងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1ឡានតម្លៃ 25,000 រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសុខខោបញ្ញាសឧជាយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ